សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជនគូរីរដ្ឋាភិបាលកម្ពុជាបានអញ្ជើញទៅដល់ទីក្រុងញូដេលីសាធារណរដ្ឋឥណ្ឌាប្រកបដោយសវត្ថិភាពហើយកាលពីវេលាម៉ោង 12:15 ម៉ោងនៅទីក្រុងញូដេលីប្រទេសឥណ្ឌាត្រូវនឹងម៉ោង 13:45 ម៉ោងនៅក្នុងប្រទេសកម្ពុជាដើម្បីចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានឥណ្ឌានិងអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋឥណ្ឌារយៈពេល5ថ្ងៃពីថ្ងៃទី24ដល់ថ្ងៃទី28មករាឆ្នាំ2018យន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាជើងហោះហើរលេខ001ដែលបានដឹកនាំសម្តេចនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូជាន់ខ្ពស់បានធ្វើការចុះចតនៅអាកាសយានដ្ឋានយោធាប៉ាឡាំក្នុងទីក្រុងញូដេលីក្រោមវត្តមាននៃការធ្វើកិរិយាកិច្ចយ៉ាងសិស្សនារយៈបំផុតពីអាដាមលោកជំទាវជាអិសរាជជនជាន់ខ្ពស់រដ្ឋាភិបាលនៃសាធារណរដ្ឋឥណ្ឌានិងអិសរាជជនការទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋឥណ្ឌាជាច្រើនរូបដោយគ្នានឹងបណ្ដាមេដឹកនាំអាស៊ានដទៃទៀតដែរនោះសម្តេចនាយករដ្ឋមន្ត្រីនឹងអញ្ជើញចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍លើកទី25ឆ្នាំក្នុងភាពជាដៃគូសន្តិភាពអាស៊ានឥណ្ឌាដែលនឹងប្រារព្ធធ្វើឡើងនៅថ្ងៃទី25មករាអញ្ជើញទស្សនាក្បួនជុហាយាត្រានៃទីវាសាធារណរដ្ឋថ្ងៃទី26មករាក្រៅពីនោះសម្តេចនាយករដ្ឋមន្ត្រីគឺជាមេដឹកនាំអាស៊ានទី1ដែលនឹងអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅទីក្រុងញូដេលីដែលនឹងប្រព្ធធ្វើឡើងនៅថ្ងៃទី27ដល់ថ្ងៃទី28មករានៅក្នុងដំណើរទស្សនកិច្ចនោះដែរសម្តេចនាយករដ្ឋមន្ត្រីនឹងអញ្ជើញថ្លែងសន្ទរកថាគន្លឹះទៅកាន់វេទិកាធុរកិច្ចកម្ពុជាឥណ្ឌាដែលមានការចូលរួមពីផ្នែកឯកជននៃប្រទេសទាំងពីរជាច្រើនរូបសូមបញ្ជាក់ដែរថានៅក្នុងឱកាសនៃការអញ្ជើញចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍លើកទី25នៃកិច្ចសន្ទនាអាស៊ានឥណ្ឌាសម្តេចនាយករដ្ឋមន្ត្រីរួមជាមួយនឹងមេដឹកនាំប្រទេសឡាវវៀតណាមមានគម្រោងទទួលទានអាហារកាងារពេលព្រឹកដើម្បីពិនិត្យមើលពីកាលានុវត្តភាពនិងបញ្ហាប្រឈមមួយចំនួនទាក់ទងទៅនឹងគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណនៃប្រទេសទាំងបីកម្ពុជាឡាវវៀតណាមចំពោះព័ត៌មានពិស្ដារស្ដីពីសកម្មភាពរបស់សម្តេចនាយករដ្ឋមន្ត្រីអញ្ជើញចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានឥណ្ឌានិងអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋឥណ្ឌាអ្នកយកព័ត៌មានពិសេសរបស់អគ្គយុវឋានទូរទស្សន៍ជាតិកម្ពុជានឹងធ្វើសេចក្តីរាយការណ៍ជូនទស្សនាជាបន្តបន្ទាប់ទៅទៀតអាស្រ័យហេតុនេះសូមរងចាំទស្សនាដោយមេត្រីសូមអរគុណ